ក្រសួងការបរទេសអាមេរិកនៅថ្ងៃប្រហ ੱਸ បដានីបានឲ្យដឹងថាខ្លួនទូតបានដំណឹងអំពីសេចក្តីរាយការណ៍ដែលថាអ្នកប្រយុទ្ធជនជាតិអាមេរិក3នាក់បានបាត់ខ្លួននៅក្នុងប្រទេសអ៊ុយក្រែននេះបាទតាមការចិញ្ចផ្សាយដោយសារព័ត៌មាន BBC នៅថ្ងៃសុក្រទី17ខែមិថុនាឆ្នាំ2022យោងតាមសេចក្តីរាយការណ៍ក្នុងសប្តាហ៍នេះអតីតយុទ្ធជនអាមេរិក2នាក់ឈ្មោះ Andy Taigokhoi អាយុ27ឆ្នាំនិងលោក Alexander Truke អាយុ39ឆ្នាំត្រូវបានគេចាប់ខ្លួនជា ជ្រើសរើសបន្ទាប់ពីពួកគេបានធ្វើដំណើរទៅជួបរួមក្នុងក្រមអ្នកប្រយុទ្ធស្ម័គ្រចិត្តដើម្បីជួយអ៊ុយក្រែនប្រឆាំងតតលជាមួយរុស្ស៊ីចំណែកជំនួយជាតិអាមេរិកម្នាក់ទៀតដែលបានធ្វើដំណើរទៅអ៊ុយក្រែនក្រមកូនដៃដូចគ្នាក៏ត្រូវបាននិយាយកថាបានបတ်ខ្លួនផងដែរក៏បញ្ជាក់ថាការពីសព្ទាក្នុងទៅអ្នកប្រយុទ្ធបរិទី3អ្នកត្រូវបានតុល្លារការនេះដំណើរផ្ដាច់ខ្លួននៅភ្នាក់ខាងកើតអ៊ុយក្រែនបដន្តទីទូប្រហាជីវិតដោយក្នុងនោះ២អ្នកជាជំនួយជាតិអង់គ្លេសនិងម្នាក់ជាជំនួយជាតិម៉ារុក